Everest Series ថ្មី2019នឹងមកដល់ក្នុងពេលឆាប់ៗនេះហើយសូមប្រញាប់កក់ឥឡូវនេះក្នុងតម្លៃពិសេសត្រឹមតែ 68,000 ដុល្លារតែប៉ុណ្ណោះសូមទំនាក់ទំនងលេខទូរស័ព្ទភ្នំពេញ012-33-975 សៀមរាប 063-766-661